por dia. Radio WMC. Pi chất chất sợ trái, đam bay sông cúm, nâng ca ác phi vọt. Qua đầm yên bởi trăm tháng ngày, nó mọc chung đào, viết chữ sợ trái FM 102. លោកស្រីដល់កំពុងស្ដាប់កម្មវិធីពលរដ្ឋមានរបស់វិទ្យុស្ត្រី FM 102 ជាទីមេត្រីខ្ញុំបាទលីស៊ីណាជានាយរៀបចំកម្មវិធីពលរដ្ឋមានរយៈពេល 40នាទីជាដំបូងនេះខ្ញុំសូមជូននូវមេតិការពលរដ្ឋមានសំខាន់ៗប្រចាំថ្ងៃបើយោងតាមរបាយការណ៍សុខភាពផ្លូវភេទឆ្នាំ2013ឆ្នាំ2014បង្ហាញថាស្ត្រីកម្ពុជាប្រមាណជាង60%កំពុងប្រឈមនឹងបញ្ហាសុខភាពស្ត្រីដែលបង្កឲ្យមានការរលាកទ្វារមាសស្ងួតទ្វារមាសធំខ្លាំងនិងរមា
ំឡើងដោយអ្នកស្រីហេងសុកនេះដូចតទៅមិត្តហេងជាក្រុមហ៊ុនក្នុងស្រុកមួយបានបង្កើតឡើងនៅក្នុងឆ្នាំ2012ដែលបានទទួលស្គាល់ពីក្រសួងសុខាភិបាលនិងចុះបញ្ជីការត្រឹមត្រូវតាមច្បាប់របស់ព្រះរាជាណាចក្រកម្ពុជាមិត្តហេងបាននាំចូលផលិតផលឱសថនិងបរិក្ខារពេទ្យសម្រាប់ជំនួយដល់គ្រូពេទ្យក្នុងការព្យាបាលជំងឺក្នុងនោះមានការព្យាបាលជំងឺទូទៅនិងការព្យាបាលរោគស្ត្រីផ្នែករោគស្ត្រីក្រុមហ៊ុនមិត្តហេងបាននាំចូលបរិក្ខារសុល LadyBalance ជាផលិតផលថ្មីដែលអាចព្យាបាលរោគស្ត្រីដូចជារលាកទ្វារមាសរ៉ាំរ៉ៃរមាស់ធុំក្លិននិងស្ងួតទ្វារមាសស្ថិតក្នុងសម្លៀកបំពាក់ជាអ្នកជំនួយវ័យក្មេងលោកហេងវិចិត្រវ័យជាង30ឆ្នាំជាអគ្គនាយកគ្រប់គ្រងក្រុមហ៊ុនមិត្តហេង LTD បានរៀបរាប់ទាំងកំពុងមមាញឹកនឹងការងារដោយមានកុំព្យូទ័រយួរដៃនៅនឹងមុខផងថារាល់ផលិតផលដែលក្រុមហ៊ុនបាននាំចូលគឺសុទ្ធតែបានសិក្សាស្រាវជ្រាវច្បាស់លាស់អំពីគុណភាពនិងពិតជាបានផ្ដល់ផលប្រយោជន៍ដល់អ្នកប្រើប្រាស់យ៉ាងប្រកបគឺយើងនាំមកនៅផលិតផលទាំងឡាយណាដែលជាតម្រូវការពិតពិតរបស់គាត់ហើយនឹងផ្ដល់ផលប្រយោជន៍ដល់សុខភាពយូរអង្វែងដើម្បីធ្វើម៉េចឲ្យពួកគាត់មានជំនឿឲ្យបានត្រឹមត្រូវក្នុងការជ្រើសរើសផលិតផលណាមួយមកប្រើជាប្រយោជន៍សម្រាប់សុខភាពច្រើនជាងផលរំខានហើយផលប្រយោជន៍សម្រាប់សុខភាពគាត់ខ្ពស់បំផុតបរិក្ខារសុល LadyBalance សម្រាប់ព្យាបាលការរលាកទ្វារមាសដែលបណ្ដាលមកពីបាក់តេរី BV BV ជាភាសាបច្ចេកទេសផ្នែកវិទ្យាសាស្ត្រការរលាកទ្វារមាសដោយបាក់តេរី BV នេះគឺជាមូលហេតុចម្បងដែលធ្វើឲ្យមានការបង្ករោគនៅនឹងទ្វារមាសរបស់ស្ត្រីធ្វើឲ្យមានអាការៈរមាស់ក្រហាយនិងមានក្លិនមិនល្អនៅបរិវេណទ្វារមាសអគ្គនាយកគ្រប់គ្រងក្រុមហ៊ុនមិត្តហេងលោកហេងវិចិត្របន្តថាការព្យាបាលដោយបរិក្ខារសុល LadyBalance គឺបានផលល្អប្រសើរជាងការព្យាបាលដោយថ្នាំផ្សះដូចនេះហើយបានជាមិត្តហេងនាំចូលផលិតផលនេះដើម្បីជំនួយដល់គ្រូពេទ្យក្នុងការព្យាបាលរោគស្ត្រីទំលាប់នៃការប្រើថ្នាំនៅស្រុកខ្មែររាល់ថ្ងៃភាគច្រើនគេច្រើនប្រើថ្នាំផ្សះឬក៏ថ្នាំដែលហៅថាអង់ទីអង់ទីដូចជាអង់ទីយូទេកណាអង់ទីហ្វាំងកាល់អង់ទីប្រូតូសាសិតពួកក្រុមសម្លាប់ថ្នាំនេះនិយាយចំវាល្អទាំងថាប្រសិទ្ធភាពវាលឿនហើយមានតម្លៃថោកប៉ុន្តែពួកថ្នាំក្រុមហ្នឹងវាសម្លាប់ទាំងមេរោគអាក្រក់ទាំងមេរោគល្អអញ្ចឹងអាទប់ការពារនៅរាងកាយស្ត្រីហ្នឹងក៏វាងាប់ទៅជាមួយដែរអញ្ចឹងពេលមេរោគល្អវាធ្លាក់ចុះមេរោគអាក្រក់វាចាប់ផ្ដើមបានដែរហើយតាមឯកសារស្ត្រីដែលមានបញ្ហារលាកទ្វារមាសហ្នឹងលាប់ឡើងវិញ2ទៅ3ដងក្នុងមួយឆ្នាំអញ្ចឹងហើយបានអ្នកដែលប្រើថ្នាំហ្នឹងគាត់ខឹងគូពេទ្យថាចំជំងឺដល់ពេលគូពេទ្យថាគាត់ជាបាក់អស់លទ្ធភាពហើយធ្វើម៉េចជំងឺហ្នឹងវាអញ្ចឹងយោងតាមការសិក្សាស្រាវជ្រាវបង្ហាញថា 90% នៃស្ត្រីដែលជួបបញ្ហាធ្លាក់សរមាស់និងមានក្លិនមិនល្អនៅបរិវេណទ្វារមាសក្រោយបានព្យាបាលរយៈពេល1សប្តាហ៍ដោយព្រីបៃអូទិកឬក៏ហៅថាបរិក្ខារសុល LadyBalance គឺបានជាសះស្បើយហើយមិនធ្វើឲ្យអ្នកជំងឺរើឡើងវិញឡើយពីព្រោះថា LadyBalance បានជួយបង្កើនបាក់តេរីល្អនៅក្នុងទ្វារមាសរបស់ស្ត្រីជាអ្នកជំងឺធ្លាប់បានទទួលការព្យាបាលដោយ Prebiotic ឬក៏ហៅថាបរិក្ខារសុល LadyBalance នេះអ្នកនាងហេងមួយគីមបានរៀបរាប់ទាំងកំពុងមមាញឹកលក់ដូរអីវ៉ាន់ចាប់ហួយឲ្យអតិថិជនថាអ្នកនាងធ្លាប់មានជំងឺធ្លាក់សរតែការរកថ្នាំខ្មែរឬទិញថ្នាំផ្សំមកប្រើដោយខ្លួនឯងដូចជាមិនជាសះស្បើយជំងឺធ្លាក់សរបានរំខានដល់ជីវភាពប្តីប្រពន្ធរបស់អ្នកនាងដូច្នេះហើយបានជាមួយគីមសម្រាប់ចិត្តទៅជួបគ្រូពេទ្យជំនាញទាំងខ្មាស់អៀនក្រោយពីទទួលបានការព្យាបាលដោយថ្នាំផ្សះបានប្រហែលជាង6ខែជំងឺធ្លាក់សរក៏រើមកវិញចុងក្រោយ
ដោយសារតែការប្រើប្រាស់ LadyBalance មកប្រើ LadyBalance អស់រយៈពេលជាង 8 ខែហើយ អាការៈរមាស់នឹងធ្លាក់សមិនរើមកវិញទៀតទេពីដំបូងអត់តាន់ហ៊ានសម្រេចចិត្តថាប្រើដែរប៉ុន្តែដល់ពេលជាក់ស្ដែងដែលខ្ញុំទៅជួបពេទ្យពេទ្យកន្លែងនាំឲ្យខ្ញុំហើយខ្ញុំក៏ប្រើមុនដំបូងខ្ញុំប្រើរយៈពេល 3កូនមុនកំណត់មានជំងឺរលាកអាងត្រគាករលាកភ្នាសបូនិងមានអត្រាឆ្លងជំងឺកាមរោគខ្ពស់កំពុងបំពេញការងារក្នុងទួនាទីជាអ្នកព្យាបាលផ្នែករោគស្ត្រីនិងសម្ភពនៃមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតលោកស្រីវិជ្ជមណ្ឌិតស៊ូនីមុលមានប្រសាសន៍ថាក្រុមស្ត្រីដែលងាយរងគ្រោះដោយការរលាកធ្លាមនេះដែលបណ្ដាលមកពីបាក់តេរីអាក្រក់ឬហៅថាបាក់តេរីប៊ីវីនេះច្រើនតែជាក្រុមស្ត្រីវ័យក្មេងដែលឆាប់ប្រឡូកនឹងការរួមភេទជាពិសេ
ដែលខ្វះអនាម័យប៉ុន្តែក្រុមស្ត្រីទាំងនោះមានការខ្មាស់អៀន មិនហ៊ានមកទទួលការព្យាបាលត្រឹមត្រូវនិងទៀងទាត់ឡើយការដែលគាត់រលាកធ្វើមានការរ៉ាក់របស់គាត់គឺមានបញ្ហាមួយក្តៅក្រហាយហើយរមាស់ខ្លាំងធ្លាក់សមានទឹកលងងៃណាមានទឹកពណ៌សខាប់ៗកាក់ដំសសជិះហូរតាមធ្វើមានរបស់គាត់ហើយធ្វើឲ្យគាត់លំមាស់ពិបាកនឹងនោមស្ត្រីត្រូវតែមកព្យាបាលត្រូវតែមករកពេទ្យដែលមានជំនាញផ្នែករោគស្ត្រីហើយឲ្យគាត់មកតាមដាននិងពិនិត្យ ចាដើម្បីយើងណាត់គាត់នឹងព្យាបាលគាត់ឲ្យបានពន់ពេលវេលាកុំឲ្យគាត់ឈានទៅរកជំងឺមហារីកធ្ងន់ធ្ងរការព្យាបាលបានទៀងទាត់និងត្រឹមត្រូវជួយឲ្យជំងឺឆាប់ជាសះស្បើយនិងមិនបង្កឲ្យមានរោគរីករាលដាលទៅធ្ងន់ធ្ងរព្រមទាំងជួយកាត់បន្ថយការចំណាយឥតប្រយោជន៍ក្នុងអំឡុងពេលអ្នកជំងឺទទួលការព្យាបាលលោកស្រីវិជ្ជបណ្ឌិតបន្តទៀតថាស្ត្រីក្នុងវ័យបន្តពូជអាយុចាប់ពី 35 ឆ្នាំឡើងទៅយ៉ាងហោចណាស់ត្រូវមកពិនិត្យនិងតាមដានសុខភាពស្ត្រីឲ្យបានម្ដងឬ២ដងក្នុងមួយឆ្នាំគាត់មានការអៀនខ្មាស់ច្រើនហើយគាត់អត់សូវមានការទំនុកចិត្តនឹងយល់ដឹងគាត់អត់បានស្វែងយល់ពីសេវារត់យើងនិងសេវាឯកជនអីទេគាត់មានចំណេះដឹងតិចហើយគាត់មានការអៀនខ្មាស់ភាគច្រើនស្ត្រីគាត់អៀនខ្មាស់គាត់អត់មកជួបយើងទេហើយទោះបីតែមកជួបហើយក៏គាត់មិននិយាយពីបញ្ហាប្រភេទដែរកត្តាប្រពៃណីទំនៀមទម្លាប់ភាពខ្ម
ស្ត្រីជាមួយគ្រូពេទ្យជំនាញដូច្នេះហើយ LadyBalance បានដើរតួសំខាន់ក្នុងការរួមចំណែកដល់ស្ត្រីដែលមានបញ្ហារមាស់ក្រហាយទ្វារមាសរលាកទ្វារមាសដោយមិនចាំបាច់ពិគ្រោះជាមួយគ្រូពេទ្យជំនាញមុនប្រើឡើយដោយសារការព្យាបាលដោយប្រីបាយអូទិចឬបរិការសូលេឌីបាឡេននេះមិនមានផលរំខានដោយការព្យាបាលដោយថ្នាំផ្សះនោះទេជាជម្រើសល្អបំផុតសម្រាប់ស្ត្រីគួរតែជ្រើសរើសយកបរិការសូលេឌីបាឡេនមកប្រើនេះ ជាកាបច្ចៈរបស់លោកស្រីវិជ្ជមណ្ឌិតសួតនិមលជាថ្នាំដើម្បីយើងព្យាបាលជាបឋមយើងប្រើប្រាស់វាតែមួយគ្រាប់ទេមុនឈប់គេងចាតែបើសិនជាមានបញ្ហាធ្ងន់ធ្ងរយើងអាចប្រើរហូតដល់12គ្រាប់តើបើមានបញ្ហាតិចតួចយើងអាចប្រើត្រឹមតែ2-3ថ្ងៃបានអត្ថប្រយោជន៍របស់លេខទី ឬល្អគឺយើងត្រូវទុកឲ្យមាននៅក្នុងផ្ទះនៅពេលដែលយើងឈឺយើងប្រើមួយគ្រាប់សល់នៅក្នុងគ្រាមាសឲ្យលុបឲ្យកប់ដែរចាហើយលេខទី balance ហ្នឹងក៏ងាយស្រួលអញ្ចេះមួយទៀតដូចថាបើសិនតែយើងប្រើហើយយើងទុកខាងថ្ងៃក្រោយយើងប្រើទៀតវារីស្តង់ចាវាមានភាពស្មមនៅក្នុងគ្រាមាសយើងហ្នឹងតែប្រើបានរហូត